ពីចិត្តរបស់ពុកគាត់មកនោះអាចជឿស្ាំងបានយូរជីវិតទៅណាមានទៀតអូយយូរទៅណាមកជឿមកទៀតជឿមកទៀតមកនេះទៀតទៅមកជឿមកអូយយូរទៅណាមកជឿមកទៀតណាឡើយសំលូបឡានមកវិញណាBye.
ពីដែរបងប្អូនបាទម៉ែដើមទៅទីបាទបាទបៃខាងបច្ចេកទេសប្រកបដោយទឹកផងជំនួសបាទសូមអរគុណកីឡាករបងគុករហូត